មានវិជាការកងទ័ពអ៊ុយក្រែនអះអាងថាសមុទ្រខ្មៅនៅពេលនេះធ្លាក់នៅក្នុងដៃនៃការគ្រប់គ្រងរបស់កងទ័ពអ៊ុយក្រែនវិញហើយនៅគណៈដែរនាវាចម្បាំងរបស់រុស្ស៊ីមិនអាចថិតនៅទីនេះបានទៀតនោះទីនេះជាការបញ្ជាក់របស់មេទ័ពអ៊ុយក្រែនម្នាក់ជាមេទ័ពផ្នែកទ័ពជើងទឹករបស់ប្រទេសនេះដែលស្រង់ចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters កាលពីថ្ងៃទី6កក្កដាអនុបញ្ជាការនៃកងទ័ពជើងទឹកនៃប្រទេសអ៊ុយក្រែនដែលទទួលបន្ទុកអង្គភាពទ័ពមីស៊ីលប្រចាំការនៅសមុទ្រខ្មៅអេលិចស៊ីវនៃស្ប៉ាប៉ាបានអដឹងថាតំបន់នៃសមុទ្រខ្មៅនេះជ្រួយអបតិគ្រីមីស្ថិតនៅក្នុងស្ថានភាពស្ងប់ស្ងាត់ដែលនៅពេលនេះលោកបញ្ជាក់ថាកងទ័ពអ៊ុយក្រែនគ្រប់គ្រងសមុទ្រខ្មៅនេះបានពីរុស្ស៊ីវិញហើយគណៈដែររុស្ស៊ីដកនាវាចម្បាំងចេញពីសមុទ្រខ្មៅអស់ហើយសូម្បីតែនាវាគ្រូសជានាវាដែលបំពាក់ដោយក្រុមមីស៊ីលគ្រូសក៏ត្រូវដកចេញផងដែរប៉ុន្តែលោកបញ្ជាក់ថានៅសមុទ្រអាហ្សូវមាននាវាចម្បាំងរបស់រុស្ស៊ីចំនួន3គ្រឿងតែប៉ុណ្ណោះមានបញ្ជាការរងនៃកងទ័ពរបស់រុស្ស៊ីទទួលបន្ទុកអង្គភាពទ័ពមីស៊ីលណៃស្ប៉ាប៉ាបានប្រាប់ទីភ្នាក់ងារសារព័ត៌មានរុយទ័រទៀតថារុស្ស៊ីដែលសម្រេចដកនាវាចម្បាំងចេញពីសមុទ្រខ្មៅនេះព្រោះថារុស្ស៊ីមិនមានសមត្ថភាពក្នុងការទប់ទល់នឹងការដែកអ៊ុយក្រែនបើការវាយប្រហារដោយបាញ់គ្រាប់មីស៊ីលចេញពីកោះពស់នៃដែនកោះរបស់អ៊ុយក្រែនដែលស្ថិតនៅសមុទ្រខ្មៅហើយបាញ់ចំគោលដៅជាច្រើននៃជ្រួយអបតិគ្រីបនេះជាពិសេសគឺបាញ់ទៅលើនាវាចម្បាំងរបស់រុស្ស៊ីនៅសមុទ្រខ្មៅនេះគឺងាយត្រូវបំផុតរុស្ស៊ីបាត់បង់នាវាចម្បាំងប្រមាណជា30គ្រឿងហើយសូម្បីតែនាវាមួយទឹកក៏រុស្ស៊ីបាត់បង់ផងដែរដោយសារតែការបាញ់ប្រហារដោយគ្រាប់មីស៊ីលរបស់អ៊ុយក្រែនជាគ្រាប់មីស៊ីលជំនួយរបស់សហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសមិនតែប៉ុណ្ណោះមានវិជាការរងទ័ពជើងទឹកទទួលបន្ទុកអង្គភាពមីស៊ីលនេះឲ្យដឹងថាដ្រូនទឹករបស់អ៊ុយក្រែននិងដ្រូនអាកាសរបស់អ៊ុយក្រែនតែងតែបើកការវាយប្រហារបាញ់ចូលទៅសមុទ្រខ្មៅនេះដែលធ្វើឲ្យរុស្ស៊ីមិនអាចដាក់ពង្រាយនាវាចម្បាំងរបស់ខ្លួនបាននោះទីបរនីបានអង្កថាទទួលបានការផ្ដល់ព័ត៌មានពីប្រជាជននៅជ្រួយអបតិគ្រីមីជាពិសេសជនជាតិអ៊ុយក្រែននៅជ្រួយអបតិគ្រីមីដែលពួកគេជាអ្នកនេសាទនៅសមុទ្រខ្មៅនេះហើយបានប្រាប់ថារុស្ស៊ីដកនាវាចម្បាំងចេញពីសមុទ្រខ្មៅហើយហើយយកទៅដាក់ពង្រាយនៅសមុទ្រអាតិចយ៉ាងឆ្ងាយបំផុតពីសមុទ្រខ្មៅរុស្ស៊ីនៅពេលដែរដាក់ពង្រាយនាវាចម្បាំងនៅសមុទ្រខ្មៅនេះគឺរុស្ស៊ីតែងតែបាញ់ប្រហារចេញពីនាវាចម្បាំងនៅសមុទ្រខ្មៅដោយគ្រាប់មីស៊ីលបាលីស្ទីកទៅភាគខាងលិចនិងទៅទីក្រុងគីវនៃប្រទេសអ៊ុយក្រែនអ៊ុយក្រែនបើកការវាយប្រហារដោយបាញ់ដ្រូននិងគ្រាប់មីស៊ីលចូលទៅសមុទ្រខ្មៅនេះហើយទីបំផុតអ៊ុយក្រែនបើកការវាយប្រហារដោយបាញ់គ្រាប់មីស៊ីលអាតាប់ជំនួយរបស់សហរដ្ឋអាមេរិកចុងក្រោយនេះនាំឲ្យតំបន់សមុទ្រខ្មៅនិងជ្រួយអបតិគ្រីមីដែលរុស្ស៊ីយកបានពីអ៊ុយក្រែនកាលពីឆ្នាំ2014នោះគឺរុស្ស៊ីពុំមានសមត្ថភាពក្នុងការគ្រប់គ្រងដោយសុវត្ថិភាពនោះទេមានបញ្ជាការរងទ័ពជើងទឹករបស់អ៊ុយក្រែននោះនេះអះអាងទៀតថាកាលពីថ្ងៃទី5និងទី6កក្កដានេះទីក្រុងសេវ៉ាស្តូប៉ូលជាទីក្រុងដ៏ធំបំផុតរបស់ជ្រួយអបតិគ្រីមីរងការវាយប្រហារយ៉ាងខ្លាំងស្នូវផ្ទុះផ្ទុះជាច្រើនកន្លែងនៅទីក្រុងមួយនេះដែលថាអ៊ុយក្រែនបើកការវាយប្រហារដោយដ្រូនផងដោយគ្រាប់មីស៊ីលផងចូលទៅអបតិគ្រីមីនេះលោកបញ្ជាក់ថានៅពេលនេះរុស្ស៊ីនៅសល់ពេលវេលាតិចតួចប៉ុណ្ណោះដើម្បីការពារជ្រួយអបតិគ្រីមីនេះរដ្ឋាភិបាលអ៊ុយក្រែនកំពុងតែបាញ់កំទេចប្រព័ន្ធការពារដែនការរបស់រុស្ស៊ីនៅជ្រុងអបតិគ្រីមីនេះបានដោយជោគជ័យទៀតផងរនីអាងថាប្រព័ន្ធការពារដែនការរបស់រុស្ស៊ីសូម្បីតែ S-500 ជាអាវុធទំនើបបំផុតរបស់រុស្ស៊ីក៏មិនអាចទប់ទល់បាននឹងការវាយលុករបស់គ្រាប់មីស៊ីលអ៊ុយក្រែននោះទេហើយ S-500 នេះដែលរុស្ស៊ីដំឡើងចុងក្រោយគណៈដែរ S-300 និង A-400 ចំនួន15គ្រឿងត្រូវបានកំទេចអស់ហើយនេះឥឡូវនេះគឺ S-500 មួយគ្រឿងទៀតដែលរុស្ស៊ីដំឡើងនៅជ្រួយអបតិគ្រីមីត្រូវបានបាញ់កំទេចដោយគ្រាប់មីស៊ីលអាតាប់ជំនួយរបស់សហរដ្ឋអាមេរិកបតាមប្រពន្ធចារកម្មរបស់អ៊ុយក្រែននោះរុស្ស៊ីដំឡើងប្រព័ន្ធការពារដែនអាកាសទំនើបបំផុតរបស់ខ្លួន S-500 ចំនួន5គ្រឿងនៅជ្រួយអបតិគ្រីមីនេះ S-500 ក្នុងមួយគ្រឿងមានតម្លៃ600លានដុល្លារសហរដ្ឋអាមេរិក
អ៊ុយក្រែនអង្គថាការវាប្រាដោយបាញ់គ្រាប់មីស៊ីលនិងដ្រូនជាញឹកញាប់ចូលទៅជ្រួយអព្ភទ្វីបគ្រីមៀព្រោះដើម្បីបណ្ដេញទ័ពរុស្ស៊ីចេញឲ្យថាជ្រួយអព្ភទ្វីបគ្រីមៀនៅតែជាដែនដីរបស់ខ្លួនឥឡូវនេះបើតាមដំណឹងមកថាស្វៀនខឺនគ្រីមៀជាស្វៀនរបស់របបទីក្រុងមូស្គូស្ថាបនានៅឆ្នាំ2018វាមានប្រវែង16គីឡូម៉ែត្រតភ្ជាប់ពីជ្រួយអព្ភទ្វីបគ្រីមៀទៅដែនដីគោកនៃប្រទេសរុស្ស៊ីវាមានសារៈសំខាន់ណាស់ក្នុងការដឹកស្បៀងដឹកផោះភីទាំងឡាយសម្រាប់កងទ័ពរុស្ស៊ីទៅភាគខាងត្បូងនោះត្រូវបានបិទហើយនៅពេលនេះគឺបិទម្ដងទៀតដោយសារតែរងការវាយប្រហារជាច្រើនថ្ងៃមកនេះដោយគ្រាប់មីស៊ីលនិងដ្រូនរបស់អ៊ុយក្រែនជ្រួយអព្ភទ្វីបគ្រីមៀនិងសមុទ្រខ្មៅដែលជាតំបន់ប្រទីងប្រទុំគ្នាយ៉ាងខ្លាំងបំផុតអ៊ុយក្រែនមានផែនការវាយកាន់កាប់សមុទ្រខ្មៅនេះចាប់តាំងពីសង្គ្រាមផ្ទុះឡើងនៅថ្ងៃទី24កុម្ភៈឆ្នាំ2022មកនេះរហូតដល់អ៊ុយក្រែនតែងតែវាយកំទេចនាវាចម្បាំងរបស់រុស្ស៊ីទោះបីនាវាចម្បាំងរបស់រុស្ស៊ីធំធន់ក៏ដោយក៏អាចរងការវាយប្រហារដោយមីស៊ីលរបស់អ៊ុយក្រែនផងដែរភ្លាមៗរុស្ស៊ីបាត់បង់នាវាចម្បាំងដែលមានតម្លៃថ្លៃបំផុតគឺម៉ាស្គវ៉ាដោយគ្រាប់មីស៊ីលរបស់អ៊ុយក្រែនគឺ Neptune អ៊ុយក្រែនបាញ់កំទេចនាវាចម្បាំងនេះធ្វើឲ្យពិភពលោកមានការភ្ញាក់ផ្អើលព្រោះម៉ាស្គវ៉ានេះវាជាប្រភេទនាវាចម្បាំងដែលវាលុកលឿនបំផុតប៉ុន្តែត្រូវគ្រាប់មីស៊ីលរបស់អ៊ុយក្រែនឲ្យឆេះយ៉ាងសន្ធោសន្ធៅក្រៅពីនោះគឺអ៊ុយក្រែនបាញ់គ្រាប់មីស៊ីលស្ទូមសាដូគ្រាប់មីស៊ីលអាតាប់និងដ្រូនវាប្រាយ៉ាងជាជ្រុំទៅសមុទ្រខ្មៅនេះសមុទ្រខ្មៅជាតំបន់មួយដ៏មានសារៈសំខាន់នៃដែនទឹកដែលរុស្ស៊ីយកបានជ្រុយអព្ភទ្វីបគ្រីមៀនៅឆ្នាំ2014ក៏យកបានសមុទ្រខ្មៅពីអ៊ុយក្រែនផងដែរសមុទ្រខ្មៅនេះនិយាយទៅពួកបញ្ចប្រទេសក៏តែងតែបញ្ចេញនាវាចម្បាំងនិងយន្តហោះចម្បាំងទៅធ្វើសមយុទ្ធនៅតំបន់នោះផងដែរពួកបញ្ចប្រទេសមិនទទួលស្គាល់សមុទ្រខ្មៅជាដែនដីភ្ជាប់នឹងជ្រួយអព្ភទ្វីបគ្រីមៀដែលរុស្ស៊ីយកបាននៅឆ្នាំ2014នោះទីសមុទ្រខ្មៅនេះហើយដែលនាំឲ្យរុស្ស៊ីនិងពួកបញ្ចប្រទេសបង្កើតឲ្យមានភាពតានតឹងនឹងគ្នារហូតមកដល់ពេលនេះរហូតដល់ផ្ទុះសង្គ្រាមនៅថ្ងៃទី24កុម្ភៈឆ្នាំ2022ជាសង្គ្រាមដែលរុស្ស៊ីលុកលុយប្រទេសអ៊ុយក្រែនយោងតាមប្រភពចារកម្មរបស់អ៊ុយក្រែនបាននឹងថាជ្រួយអព្ភទ្វីបគ្រីមៀអ៊ុយក្រែនអាចនឹងបើកប្រណិប័តការវាយលុកដោយទ័ពថ្មើរជើងនៅពេលដែរយន្តហោះ F-16 ជំនួយរបស់ពួកបច្ចិមប្រទេសផ្ដល់ឲ្យអ៊ុយក្រែននៅប្រមាណថ្ងៃខាងមុខទៀតនេះមានអង្គភាពនៃក្រុមចារកម្មរបស់អ៊ុយក្រែនអាដាមសេនីគីរីឡូម៉ាន់ដាណោបាននឹងថាសង្គ្រាមនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនរបស់លោកនេះវាដល់ពេលសង្គ្រាមដែលត្រូវតថ្លៃបញ្ចប់គ្នាហើយគឺបញ្ចប់សង្គ្រាមនេះអ្វីដែលសំខាន់នោះលោកគីរីឡូម៉ាន់ដាណោបាននឹងថាជ្រួយអព្ភទ្វីបគ្រីមៀវាស្ថិតនៅក្នុងផ្នែកមួយនៃដំណាក់កាលចុងក្រោយសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនលោកថាទ័ពរបស់អ៊ុយក្រែនបានត្រៀមខ្លួនរួចរាល់អស់ហើយដើម្បីសម្រេចគោលដៅរបស់ខ្លួនដណ្ដើមយកជ្រួយអព្ភទ្វីបគ្រីមៀពីរុស្ស៊ីមកវិញលោកគីរីឡូម៉ាន់ដាណោក៏ដូចជាលោកវ៉ូឡូឌីមៀរ ហ្សេឡែនស្គីផងដែរតែងតែអះអាងថាមកដល់ពេលនេះគ្មានពិភពលោកណាទទួលស្គាល់ជ្រួយអព្ភទ្វីបគ្រីមៀក្នុងដៃរបស់រុស្ស៊ីនេះជាតំបន់ស្របច្បាប់របស់រុស្ស៊ីនោះទីវានៅតែស្ថិតក្នុងអធិបតេយ្យភាពរបស់អ៊ុយក្រែនអ៊ុយក្រែនមិនទទួលយកដាច់ខាតការចរចាសន្តិភាពដើម្បីជ្រៀតទឹកដីណាទាំងអស់ទៅឲ្យរុស្ស៊ីសូម្បីតែជ្រួយអព្ភទ្វីបគ្រីមៀនេះដែលរុស្ស៊ីយកបានពីអ៊ុយក្រែនកាលពីឆ្នាំ2014គឺអ៊ុយក្រែននៅតែសេចក្តីវាយចូលជ្រួយអព្ភទ្វីបគ្រីមៀដើម្បីកាន់កាប់ដែនដីរបស់ខ្លួនពីរុស្ស៊ីមកវិញលូសលែនស្គីធ្លាប់ធ្លុយពាក្យឲ្យដឹងថាដើម្បីបិទបញ្ចប់សង្គ្រាមលូត្រាតែរុស្ស៊ីប្រគល់អព្ភទ្វីបគ្រីមៀមកឲ្យអ៊ុយក្រែនវិញជាមួយគ្នានេះលោកបញ្ជាក់ថាពេលវេលាដើម្បីវាយចូលអព្ភទ្វីបគ្រីមៀវាជិតដល់ហើយអ្នកជំនាញនិងអ្នកវិភាគមើលឃើញថាអ៊ុយក្រែនបើកប្រណិប័តការសឹកវាយចូលជ្រួយអព្ភទ្វីបគ្រីមៀដោយទ័ពជើងគោកនោះទំនងនឹងចាប់ផ្ដើមនៅពេលដែលយន្តហោះចម្បាំង F-16 ជំនួយរបស់ប្រទេសដាណឺម៉ាកប្រទេសហូឡង់ប្រទេសបែលស៊ិកនិងណ័រវេសមកដល់ដៃអ៊ុយក្រែននៅប្រមាណថ្ងៃនេះដែលយន្តហោះនេះមកដល់ដៃអ៊ុយក្រែនវាជាតុល្យកម្មនៃសង្គ្រាមទ័ពអាកាសដែលអ៊ុយក្រែនមានលទ្ធភាពក្នុងការវាយចូលទីតាំងជ្រៅជ្រៅនៃកងទ័ពរុស្ស៊ីរាប់ទាំងវាយចូលជ្រួយអព្ភទ្វីបគ្រីមៀផងដែរ
អ្នកជំនាញមើលឃើញថានៅពេលរុស្ស៊ីដកនាវាចម្បាំងចេញពីសមុទ្រខ្មៅក៏ជាផ្នែកមួយដែលរុស្ស៊ីបារម្ភពីការបាញ់ដោយមីស៊ីលចេញពី F-16 ផងដែរព្រោះវាងាយបាញ់កំទេចខ្លាំងណាស់ដោយ F-16 បំពាក់ដោយគ្រាប់មីស៊ីលរបស់ពួកបច្ចាំប្រទេសនេះប៉ុន្តែរុស្ស៊ីនៅវិញប្រមានថាបើអ៊ុយក្រែនយកបានជ្រួយអពធិគ្រីមីវាចូលដល់ដំណាក់កាលដែលរុស្ស៊ីលែងអត់អោនឲ្យអ៊ុយក្រែនហើយសូម្បីតែអាវុធនុយក្លេអ៊ែរជាអាវុធប្រឡាយលោកក៏រុស្ស៊ីអាចនឹងវាយប្រហារចូលអ៊ុយក្រែនផងដែរលោកពូទីនបានប្រាប់នាយករដ្ឋមន្ត្រីហុងគ្រីវីកទ័រអូបាន់ថានឹងធ្វើ